បាទជំរាបសួរសួស្តីដល់ពុកម៉ែបងប្អូនទាំងគ្នាដែរបាទចូលចិត្តតាមដានការតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃនៅលើ Channel សង្ក្រាន្តឆ្នោតយួនរបស់ខ្ញុំបាទណាបាទចឹងថ្ងៃនេះដែរយើងវិលមកកាន់ថ្ងៃថ្មីជួបគ្នាជាមួយនឹងការឲ្យតម្រុយល្អៗជូនទៅដល់ពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងទៀតហើយណាបាទចឹងឃើញថាតម្រុយដែលមានបានចែកជូនទៅដល់ពុកម៉ែបងប្អូនកាលពីម្សិលមិញឃើញតែបានចូលចំបាទជាមួយនឹងការឲ្យបាទចុះមួយលេខឡើងមួយលេខណានៅក្នុងចិត្តបាទ73យ៉ាងឡើងមួយលេខ74យើងចូលចំ74តែម្ដងនៅម៉ោង6ណាបាទចឹងកុំឲ្យកាត់ពេលវេលាយូរយើងចូលទៅផ្ទៀងផ្ទាត់មើលនៅលទ្ធផលដែលបានចេញកាលពីម្សិលមិញទាំងអស់គ្នាសិនមុននឹងឲ្យតម្រុយថ្ងៃថ្មីណាបាទបាទចឹងពុកម៉ែបងប្អូនយើងដែលបានផ្សងសំណាងជាមួយនឹងតម្រុយរបស់មីនតាមដល់ម៉ោង6ដឹងតែចូលតែម្ដងបើមិនបានតាមទេបាទគឺអំបិលតែម្ដងបាទអំបិលតែម្ដងបាទចឹងជាមួយនឹងម៉ោង4បាទលទ្ធផលប៉អាពីលេខ16 3លេខគឺ053ប៉ហូពីលេខ04 3លេខគឺ032ប៉សេពីលេខ56 3លេខគឺ022ប៉សេពីលេខ22 3លេខ5 6គត់និងចុងក្រោយប៉ុសដេបាទពីលេខគឺ52 3លេខគឺ602បាទ602បាទចឹងសម្រាប់តម្រុយរបស់មាននៅម៉ោង4នេះគឺมันមានចូលទេពុកម៉ែបងប្អូនយើងបាទដូចជាឆ្ងាយណាបាទឆ្ងាយមែនតើអត់មានឲ្យ96ចេញ16 56នេះឆ្កយវិញណាខុំលេខមួយលេខបាទចឹងចឹងម៉ោង4នេះបានចូលទៅណាពុកម៉ែបងប្អូនយើងយើងចូលទៅម៉ោង6ផ្ទៀងផ្ទាត់ជាបន្តបាទចឹងសម្រាប់នៅម៉ោង6ប៉ុស A ពីលេខ97 76 05និង75បាទហើយ3លេខគឺ884 268 08គត់បាទហើយប៉ុស B ពីលេខ74 3លេខគឺ299ប៉ុស C ពីលេខ99 3លេខគឺ742និងចុងក្រោយប៉ុស D គឺពីលេខ79បាទនិង3លេខ429ណាបាទ429បាទចឹងឃើញថាតម្រុយដែលមានឲ្យ40បាទ40 148បាទគឺមិនបានចេញឲ្យយើងឃើញទេហើយសម្រាប់73បាទ73ចេញ74 75 76បាទតែអត់មានឲ្យលេងរងណារងខាងលើយើងបាន74មកក្របជាមួយនឹងការរងរបស់យើងដែរហើយសម្រាប់អត់មានឲ្យ97ចេញ9អឺចេញឲ្យ96បាទចេញ97បាទ97.6ណាហើយ99ទៀតបាទខុសមួយលេខមួយលេខស្ដាយមែនតើណាពុកម៉ែបងប្អូនយើងអត់មានស្ដាយហើយសម្រាប់3លេខបាទ3លេខអត់មានឲ្យ7 47 7បាទ7 784ដាក់កតែម្ដងបាទចេញ7 42ណាបាទយើងអត់បានចូលទេបាទបានតែឆាឆាណាបានខុសមួយលេខណាបាទបាទអូខេអញ្ចឹងសម្រាប់លេខអូសវិញបាទ admin ឲ្យអូស40និងអូស7បាទយើងជប់បានអូស7ដល់តែ4ប៉ុសតែម្ដងបាទប៉ុស A យើងបាន2គ្រាប់បាទ76 75បាទ74ហើយនិង79បាទអញ្ចឹងពុកម៉ែបងប្អូនដែលតាមនៅម៉ោង6បាទតាមដល់ម៉ោង6គឺនឹងបានសុបវិញឯងបាទអត់ស្បៃដូចនៅម៉ោង4ទេណាបាទហើយពុកម៉ែបងប្អូនដែលបានយកតម្រុយយកទៅផ្សងសំណាងហើយគឺបានចូល admin ក៏សូមចូលរួម track off ណាហើយបើពុកម៉ែបងប្អូនយើងមិនបានចូលទេបាទ admin ក៏សូមចូលរួមសោកស្ដាយផងដែរបាទអូខេអញ្ចឹង admin ក៏សូមលុបនៅតម្រុយថ្ងៃចាស់សិនដើម្បីរៀបចំនៅតម្រុយថ្ងៃថ្មីចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាបាទចឹងពុកម៉ែបងប្អូនចូលរួមតាមដានទស្សនាហើយជួយចុច like ចុចជាវឲ្យ admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីជាកម្លាំងចិត្តក្នុងការផលិតនៅតម្រុយបាទធ្វើនៅតម្រុយចែកជូនទៅដល់ពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃបាទក៏ដូចជាងាយស្រួលដល់ពុកម៉ែបងប្អូនដែលចូលចិត្តតាមដានការ live នៅលទ្ធផលបាទតាមដាននៅលទ្ធផលឆ្នោតយួនប្រចាំថ្ងៃអាចមើលនៅលើ channel របស់ admin បានផងដែរបាទអូខេតោះហើយសម្រាប់តម្រុយបាទតម្រុយ admin ឲ្យលេខតូច4គ្រាប់ដដែលបាទគឺ25អីជាស្រ័យ 23បាទ23 27 85បាទហើយនឹង56បាទ56ហើយលេខធំបាទលេខធំ admin ឲ្យបាទ252គុណយ៉ាជាស្រ័យណា252គុណនឹង6 78គុណបាទ admin ឲ្យលេខ switch តែម្ដងណាបាទលេខ switch តែម្ដងហើយសម្រាប់លេខអស់វិញ admin ឲ្យអស់20ហើយនឹងអស់8បាទអស់20និងអស់8បាទចឹងសម្រាប់តម្រុយរបស់នៅថ្ងៃទី14នេះគឺចាជូនទៅដល់ពុកម៉ែបងប្អូនយើងប៉ុណ្ណឹងបាទសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាបាទបានតាមដានទស្សនានៅការឲ្យតម្រុយហើយពេញចិត្តយកទៅផ្សងសំណាងគឺឲ្យបានចូលត្រូវចំចំហេងហេងទាំងអស់គ្នាបាទពីច្រើនគឺលេខអស់បាទលេខអស់គឺអាសាចូលបាទអាសាចូលហើយសម្រាប់លេខតូចបាទ2385ពុកម៉ែបងប្អូនយើងលេងរងទៀតទៅបាទលើក្រោមមកហើយ27 56យើងលេងគុណត្រឡប់ណាបាទលេងគុណហើយ3លេខបាទពុកម៉ែបងប្អូនយកទៅផ្សងសំណាង admin ណែនាំឲ្យពុកម៉ែបងប្អូនយើងដាក់គុណផងបាទយើងលេងគុណផងបានបានងាយចូលណាបាទភាគរយខ្ពស់ហើយលេខអស់បាទយកមួយណាក៏បានដែរយក20ឬក៏យក8តាមចិត្តពុកម៉ែបងប្អូនដែលស្រឡាញ់បាទចានមានតែជូនពរឲ្យពុកម៉ែបងប្អូនយកតម្រុយទៅផ្សងសំណាងឲ្យបានចូលត្រូវត្រូវចំចំដល់គ្នាក៏ដូចជាជូនពរដល់ពុកម៉ែបងប្អូនមីងយើងដល់គ្នាបាទប្រកបមុខរបររកទទួលទានវិញបានធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏សូមឲ្យជួបតែសុខសុវត្ថិភាពដល់គ្នាបាទចាមានក៏សូមគោរពលាយើងជួបគ្នាជាមួយនឹងការឲ្យតម្រុយនៅថ្ងៃស្អែកជាបន្តទៀតបាទចាមានក៏សូមអរគុណសូមគោរពលា